បាទលោកអ្នកនាងកញ្ញាជាទីមេត្រីខ្ញុំបាទជួនចាត់បទសូមជម្រាបសួរលោកអ្នកនាងកញ្ញាជាថ្មីម្ដងទៀតមុននឹងចាប់ផ្ដើមនីតិវិទ្យាអ្នកស្ដាប់ VTV Asia សេរីពិសេសនារីត្រីនេះខ្ញុំបាទជួនចាត់បទព្រមទាំងសហការីទាំងអស់នៃ VTV Asia សេរីសូមឧទ្ទិសនីតិវិទ្យាអ្នកស្ដាប់ VTV Asia សេរីនេះវេលានេះដល់វិញ្ញាណខណ្ឌរបស់លោកបណ្ឌិតកែមលីលោកបានលះបង់អាយុជីវិតភរិយានិងកូនកូនជាទីស្រឡាញ់របស់លោកក្នុងបេសកកម្មនិយាយការពិតមិននិយាយការពៀដើម្បីប្រយោជន៍ដល់ពលរដ្ឋខ្មែរជាពិសេសដល់យុវជនស្រុកកក្រោយវាបាទធ្វើត្បិតតែវាគ្មិនកែមលៃនៅក្នុងនីតិផ្សាយរបស់យើងនារីត្រីនេះមិនអាចឆ្លើយសំណួររបស់លោកអ្នកនាងបានក្តីលោកអ្នកនាងក៏នៅតែអាចហៅមកចូលកម្មវិធីផ្សាយរបស់យើងផ្ទាល់នេះបានដើម្បីបង្ហាញទស្សនៈយោបល់របស់លោកអ្នកនាងកញ្ញាឬក៏ដើម្បីបង្ហាញមនោសញ្ចេតនាគោរពស្រឡាញ់របស់លោកអ្នកនាងព្រមទាំងការចងចាំទាំងឡាយរបស់លោកអ្នកនាងចំពោះលោកបណ្ឌិតបានបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងចាប់ផ្ដើមនីតិវិទ្យាអ្នកស្ដាប់វិទ្យុអេស៊ីសេរីដោយមានលោកបណ្ឌិតកែមលីជាវាគ្មិនកិត្តិយសដែលខ្ញុំបាទបានដកស្រង់ពីការឆ្លើយឆ្លងរបស់លោកបណ្ឌិតនៅក្នុងនីតិវិទ្យាអ្នកស្ដាប់នានាដែលលោកបានធ្វើនៅពេលដែលលោកមានជីវិតនៅឡើយបាទថ្មីត្បិតទៅលោកបណ្ឌិតកែមលីមានជំនាញជាអ្នកស្រាវជ្រាវកិច្ចអភិវឌ្ឍសង្គមក្តីលោកក៏ជាអ្នកវិភាគនយោបាយមួយរូបដ៏មានប្រជាប្រិយភាពតាក់ទងទៅនឹងការដឹកនាំនៅកម្ពុជាលោកបណ្ឌិតកែមលីបានប្រដូចការកាន់អំណាចដ៏យូររបស់លោកហ៊ុនសែនថាជាការដែលចេះតែសង់ផ្ទះឡើងទៅលើហើយគ្មានការដាក់ជណ្ដើរសម្រាប់ចុះមកវិញបាទនេះគឺជាប្រសាសន៍របស់លោកបណ្ឌិតកែមលីថ្លែងក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីកាលពីថ្ងៃទី9ខែកុម្ភៈឆ្នាំ2016គឺមួយឆ្នាំជាងមុននឹងឃាតករបាញ់សម្លាប់លោកបាទនេះគឺជាចម្លើយរបស់លោកបណ្ឌិតកែមលីបាទសូមអរគុណហើយសូមជម្រាបសួរតាមពិតទៅបើយើងមើលពីឆ្នាំ1979រហូតមកដល់ពេលនេះលោកយុរ៉ាន់ត្រីគាត់បានកាន់អំណាចនឹងជិត37ឆ្នាំក្នុងនាមជារដ្ឋមន្ត្រីការបរទេសហើយបន្តមកជានាយករដ្ឋមន្ត្រីបើយើងប្រៀបធៀបជាផ្ទះវិញបានន័យថា37ជាន់សង់ឡើងលើខ្ញុំមិនទាន់ឃើញមានការសង់ជណ្ដើរសម្រាប់ចុះមកវិញទេបាទក្រែងលោផ្ទះនឹងសង់ជណ្ដើរខាងក្នុងយើងមើលមិនឃើញក៏មិនដឹងបើទោះបីជាការដំឡើងឋានៈកូនកូនគាត់ឲ្យទៅជានាយឧត្តមសេនីយ៍ច្រើនបន្តមកប៉ុន្តែយើងអត់ទាន់ឃើញការរៀបចំជណ្ដើរសម្រាប់ចុះចេញពីអំណាចដោយសន្តិវិធីតាមបែបប្រជាធិបតេយ្យទេជាទូទៅមេដឹកនាំដែលជាគំរូនៅលើពិភពលោកគេចុះចេញពីតំណែងប៉ុន្តែគេរៀបចំជាជណ្ដើរល្អបាទទីហោដូចជាប្រទេសភូមាថ្មីថ្មីនេះក៏មានប្រទេសសិង្ហបុរីក៏គេបានរៀបចំហើយនឹងបើសហរដ្ឋអាមេរិកអានឹងយើងពិបាកនិយាយព្រោះវាជា exclusive one ហ្នឹងជាផ្នែកមួយពិសេសប៉ុន្តែក៏គេមានរៀបចំចណ្ដាសម្រាប់កិច្ចគាំពារអតីតប្រធានាធិបតីដែរណាបាទយើងមើលឃើញនាយករដ្ឋមន្ត្រីដែលឆ្លាតហើយមានប្រាជ្ញាគាត់រៀបចំចុះចេញពីអំណាចនៅពេលដែលគាត់មានអំណាចខ្ពស់បំផុតហើយគាត់ចុះចេញពីតំណែងនៅពេលដែលគាត់មានប្រជាប្រិយភាពខ្ពស់បំផុតឧទាហរណ៍ដូចជាប្រទេសសិង្ហបុរីឬក៏សិង្ហបុរីដុកទ័រលីសៀងឡុងដុកទ័រលីខ្វាន់យូគាត់កាន់តំណែងតាំងពីឆ្នាំ1959រហូតមកដល់90នៅពេលដែលឆ្នាំ1990គាត់មានអំណាចខ្ពស់បំផុតហើយមានប្រជាប្រិយភាពខ្ពស់បំផុតប៉ុន្តែហេតុអីបានគាត់ចុះចេញពីតំណែងគាត់គិតថាក្នុងមួយជីវិតមនុស្សគាត់ត្រូវការសម្រាប់គាត់ត្រូវការមានពេលសម្រាប់ជីវិតផ្ទាល់ខ្លួនហើយការកាន់អំណាចនៅក្នុងតំណែងតែម្នាក់ឯងអស់មួយជីវិតមិនមែនជាជម្រើសដ៏ល្អទេបាទចឹងហើយនៅពេលនេះគឺគាត់ទេបច្ចុប្បន្ននាយករដ្ឋមន្ត្រីនឹងទៅដកគោចុកតុងនៅឆ្នាំ1990រហូតមកដល់ឆ្នាំ2003មកដល់2004បានដុកទ័រលៀងសៀងឡុងបន្តទៅទៀតជាកូនរបស់គាត់ណាបាទអញ្ចឹងខ្ញុំគិតថាជា transition បានតែជាដំណាក់កាលមួយដែលល្អប៉ុន្តែប្រវត្តិខ្មែរយើងភាគច្រើនអង្គុយចាំតល់គេវាយឲ្យចុះតែម្ដងឧទាហរណ៍ដូចពលផ
ពលពតមែនណាដូចលន់នល់ប្រកោណាក៏ចឹងដែរមានរដ្ឋប្រហារដែរម្ដងប៉ុន្តែមិនបានចោះចេញពីអំណាចទេអានឹងយើងមើលឃើញចឹងណាប៉ុន្តែយើងក៏មិនចង់ឲ្យប្រវត្តិសាស្ត្រខ្មែរយើងនឹងច្រំដែលរហូតដល់ចាញ់ឲ្យបានយើងចោះអានឹងវាជាការមាស់មួយផងនៅពេលចាញ់ឲ្យបានឈប់អានឹងរឿងមួយឬ រឿងទី2យើងចង់ផ្ដល់ជាយោបល់ឲ្យមានការរៀបចំជណ្ដើសំស្របមួយហើយពេលវេលាដែលសំស្របមួយសម្រាប់ថ្នាក់ដឹកនាំកម្ពុជាកម្ពុជានឹងការផ្ទេរអំណាចដោយសន្តិវិធីតាមបែបប្រជាធិបតេយ្យវាជាសេចក្តីសុខមិនមែនតែត្រឹមប្រទេសជាតិទេវាសេចក្តីសុខក្នុងខ្លួនរបស់គាត់ផងហើយនិងក្រុមគ្រួសារផងបាទ បាទលោកនាយកញ្ញាលោកបណ្ឌិតកែមលីលោកនាយកទេតបានស្ដាប់ហើយលោកថាកាន់អំណាចជាង30ឆ្នាំហើយលោកហ៊ុនសែនហាក់ដូចជាអត់មានធ្វើចិន្តើសម្រាប់ចុះសោះហើយទីបំផុតការវិភាកការសង្កេតមើលរបស់លោកបណ្ឌិតកែមលីពិតជាត្រឹមត្រូវមែនលោកហ៊ុនសែនមិនបានធ្វើចិន្តើចុះមកវិញទេមានតែធ្វើចិន្តើឡើងថែមទៀតឥឡូវនេះលោកហ៊ុនសែនឡើងថែមទៀតទៅវិញមិនមែនចុះមកក្រោមទេតាក់ទងទៅនឹងការត្រៀមផ្ទេរអំណាចពីឪទៅកូនវិញហ្នឹងលោកបណ
ាប់គណៈបកកណ្ណាចរូបមន្តសង្ឃពូល្អគាត់ផ្ទេអាបេក្ខភាពនាយករដ្ឋមន្ត្រីទៅឲ្យគោចុកតុងពីលីខ្វាន់យូមកជាដំណាក់កាលទី1ហើយក្រោយមកបានបេក្ខភាពល្អពីដុកទ័រលីស៊ីងឡុងបន្តទៅទៀតរហូតមកដល់បច្ចុប្បន្នគំរូនេះគឺជាល្អហើយនៅក្នុងគណៈបកកណ្ដាលខ្ញុំហ៊ាននិយាយថាប្រសិនបើមិនកំណែតម្រង់ពិតប្រាកដទេជីវិតរបស់គណៈបកប្រជាជនលែងរស់ឡើងវិញហើយហើយក៏មិនអាចកាន់អំណាចបន្តទៀតដែរពីព្រោះគណៈបកប្រជាជនក៏ដូចជាគណៈបកប្រឆាំងដែរជីវិតនយោបាយគណៈបកវាពឹងលើជីវិតនយោបាយបុគ្គលបាទហើយកាលណាជីវិតនយោបាយបុគ្គលនឹងវាខូចជាហោអាណាខូចអា brand name នឹងហើយបើទោះបីយកកូនយកអ្នកល្អល្អទៅជួយទប់ហ្នឹងក៏ទប់អត់ឈ្នះដែរខ្ញុំឃើញយកអូនពាន់នីរ័តយកហំជុនអរុនយកសុនចន្ទុលអីទៅជួយទប់កូនគាត់ហ៊ុនម៉ាណែតហ៊ុនម៉ានីអីទៅជួយទប់វាទប់អត់ឈ្នះដោយសារអីអា brand name ដែលធំនៅលើគាត់អាប្រជាប្រិយភាពឬក៏គ្មានប្រជាប្រិយភាពនៅលើគាត់អញ្ចឹងខ្ញុំគិតថាបើសិនជាគាត់រៀបចំយន្តការផ្ទេរអំណាចនៅក្នុងបកសិនជាបេក្ខភាពឲ្យអ្នកដែលនៅកងពន់ទី1ឬក៏អ្នកដែលនៅកងពន់ទី2ឬក៏អ្នកដែលនៅកងពន់ទី3អាចនឹងរស់ឡើងវិញកងពន់ទី1មានន័យថាអ្នកដែលមានតួនាទីជាឧបនាយករដ្ឋមន្ត្រីជាទេសរដ្ឋមន្ត្រីកងពន់ទី2អាចថាអ្នកដែលជារដ្ឋមន្ត្រីកងពន់ទី3អាចថាកូនកូនគាត់ណាដែលយុវជនគណៈបកប្រជាជនដែលមានសមត្ថភាពហើយមានគុណភាពពោះមិនមែនកូនកូនគាត់ទេអ្នកក្នុងក្នុងនឹងច្រើនអញ្ចឹងវាត្រូវតែមានបេក្ខភាពថ្មីហើយពួកគេពួកគណៈបកហងៃវាពឹងលើបុគ្គលអញ្ចឹងបេក្ខភាពនឹងវាត្រូវតែជា brand name ថ្មីបានអាចរស់ឡើងវិញហើយគណៈបកប្រឆាំងក៏អញ្ចឹងដែរបើសិនជាมันមានការកែតម្រង់ផ្ទៃក្នុងឲ្យមានគោលការណ៍ប្រជាធិបតេយ្យទេគឺมันមានលទ្ធភាពទៅដឹកនាំប្រទេសទេมันមានលទ្ធភាពឈ្នះទេខ្ញុំហ៊ានសន្និដ្ឋានរបៀបនេះបាទនេះគឺជាការសន្និដ្ឋានរបស់លោកបណ្ឌិតកែមលីតាក់ទងទៅនឹងការត្រៀមផ្ទេរអំណាចរបស់លោកហ៊ុនសែនទៅឲ្យកូនប្រុសច្បងរបស់លោកខ្ញុំបាទគ្រាន់តែសូមសង្ខេបឡើងវិញបើតាមទស្សនៈរបស់លោកបណ្ឌិតកែមលីកាលពីឆ្នាំ2016នោះគឺមានន័យថាតាំងពី8-9ឆ្នាំមុននេះមកនឹងលោកថាការពិតនឹងកូនចៅរបស់លោកហ៊ុនសែននឹងគួរដាក់នៅកងពន្ធទី3ឯនោះទេអត់មានអីទៅផ្ទេរពីឪទៅកូនឯនោះទេការផ្ទេរពីឪទៅកូននឹងពីព្រោះថាលោកហ៊ុនសែននឹងបានធ្វើខូច brandនេះមានមេតាឈ្មោះខូចឈ្មោះគេឈ្មោះរបស់គណៈបកប្រជាជនកម្ពុជានឹងទៅហើយលោកថាកងពន់ទី1នឹងគឺមានឧបនាយករដ្ឋមន្ត្រីអីនៅឯនោះសិននោះបើតម្រាំនឹងកងពន់ទី3មកដល់
កូនរបស់លោកហ៊ុនសែននេះហើយការដែលទីបំផុតទៅលោកហ៊ុនសែនហ្នឹងក៏ផ្ទេរតំណែងមកឲ្យកូនប្រុសរបស់លោកមែនក៏ប៉ុន្តែអា brand name របស់គណៈបកប្រជាជនកម្ពុជាដោយលោកនាងមកដល់ពេលនេះបានជ្រាបហើយ brand name នេះគេឈ្មោះរបស់គណៈបកប្រជាជនកម្ពុជានេះក៏កំពុងតែល្បីសុសសាយខាងខូចខាងការរំលោភសិទ្ធិមនុស្សហើយក្នុងជួរគណៈបកប្រជាជនកម្ពុជាទៅវិញហ្នឹងប្រហែលថ្ងៃមុនលោកនាងនៅប្រទេសកម្ពុជាក៏ប្រហែលបានជ្រាបហើយមានការបោះខិតប័ណ្ណអីសម្ដែងការមិនពេញចិត្តជាដើមដូច្នេះក្នុងផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជានឹងក៏មិនមែននៅស្ងប់ដូចយើងបានឃើញពីក្រៅនេះប៉ុន្មានទេពីព្រោះថាដូចលោកបណ្ឌិតកែមលែងមានប្រសាសន៍អញ្ចឹងពីព្រោះថាលោកហ៊ុនសែននឹងបានរំលោភបំពានដាក់កូនរបស់គាត់នឹងដែលតាមពិតនឹងបើតាមទស្សនៈរបស់លោកបណ្ឌិតកែមលែងនៅកងពលទី3ឯនោះមានឱកាសឯណាបានឡើងភ្លាមផ្ទេតំណែងពីឪទៅកូននោះទេឥឡូវនេះតាក់ទងមករឿងការអនុវត្តច្បាប់វិញលោកបណ្ឌិតកែមលែងយល់ឃើញថាធ្វើឲ្យតែកម្ពុជាមានច្បាប់រដ្ឋធម្មនុញ្ញមានការបោះឆ្នោតដែលមើលទៅឃើញហាក់ដូចជាប្រព្រឹត្តទៅតាមលទ្ធិប្រជាធិបតេយ្យក្តីលោកបណ្ឌិតកែមលែងថាជំងឺបពុនិយមគ្រោះសានិយមរបស់មន្ត្រីរដ្ឋាភិបាលនិងពីសំណាក់អ្នកមានអំណាចនិងអ្នកដែលតាក់ទងនឹងនយោបាយពីខាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងគឺជាឧបសគ្គរារាំងមិនឲ្យកម្ពុជាដើរតាមគន្លងប្រជាធិបតេយ្យបាទនេះគឺជាប្រសាសន៍របស់លោកបណ្ឌិតកែមលីឆ្លើយតបទៅនឹងសំណួរអ្នកហៅចូលម្នាក់ឈ្មោះចម្រើនបើសិនតើនាយករដ្ឋមន្ត្រីលោកមានឆន្ទៈពិតប្រាកដស្រស្រាយនៅរាល់បញ្ហាជាតិលោកគួរតែរៀបចំនៅយុវជនដែលមានចំណេះដឹងខ្ពស់ល្អលោកមិនអាចថាអូរៀបចំនៅកូនតៅក្រុមបកពួករបស់លោកដើម្បីជាតិរបស់យើងតែមួយសម្រាប់តែកូនចៅគ្រួសារបាននោះទេដូច្នេះដើម្បីឲ្យមានសមាភាពនិងយុត្តិធម៌ប្រជាជាតិនឹងការរំលឹកគួរគិតដល់យុវជនដើម្បីធ្វើការផ្លាស់ប្ដូរនិងការដំណោះឲ្យបានល្អសតទៅតាមលទ្ធិជាតិផ្សេងនឹងការចូលដឹងតាមគុំបច្ចុប្បន្នជាក់ស្ដែងសកម្មភាពជាក់ស្ដែងលោកនាយករដ្ឋមន្ត្រីក៏លោកមានការប្រើ Facebook តាមអ៊ីនធឺណិតអានអីលោកក៏លោកនឹងដែរអញ្ចឹងក៏ខ្ញុំមានសំណួរមួយចង់បកមកសួរលោកវាគ្មិនទាំងពីរលោកមួយណាបកប្រហែលនួរថាប្រសិនបើលោកនាយករដ្ឋមន្ត្រីលោកនៅតែប្រកាន់គិតថាប្រទេសកម្ពុជារបស់ខ្លួនហើយរៀបក្រុមគ្រួសារបកពួករបស់ខ្លួននោះថាតើកម្ពុជាយើងនឹងធ្លាក់ទៅដល់កម្រិតណាអញ្ចឹងខ្ញុំសំណួរខ្ញុំមានមួយចុងក្រោយសូមពៀវនេះដែរបងប្អូនទាំងអស់គ្នាប្រសិនបើមានបកណារៀបចំបកពួកបុគ្គលរបស់ខ្លួនពេលកាត់បោះឆ្នោតយើងត្រូវសម្រេចឲ្យត្រូវសំហើយសម្រាប់ទៅលើក្រុមបកគូបកគលបាទខ្ញុំមានចំនួនតែមួយទេបាទបាទអរគុណច្រើនលោកចម្រើនបានលោកកម្មដែលចំនួនរបស់គាត់បាទបាទនៅក្នុងរដ្ឋធម្មនុញ្ញប្រទេសកម្ពុជាយើងគឺប្រកាន់នៅគោលការណ៍វលទ្ធិប្រជាធិបតេយ្យសេរីពហុបកមែនដោយកុម្មុយនីសដោយកូរ៉េខាងជើងតំណែងអាចមានតំណពូជបានទេអានឹងរឿងទី1រឿងទី2វាពឹងផ្អែកទៅលើការបោះឆ្នោតរបស់ប្រជាពលរដ្ឋពិតប្រាកដដែរប៉ុន្តែយើងត្រូវរៀបចំជណ្ដើរខ្លះសម្រាប់ឲ្យមានការផ្ទេរអំណាចដោយសន្តិវិធីឬក៏យន្តការផ្ទេរអំណាចដោយសន្តិវិធីអានឹងរឿងទី2រឿងទី3រឿងបកពួកនិយមគ្រួសារនិយមនេះវាជាជំងឺនៅស្រុកខ្មែរនឹងធំណាស់បាទធំនឹងគឺថានឹងធ្លាក់ដល់កម្រិតណាប្រទេសរបស់យើងបើនៅអញ្ចឹងបាទធ្ងន់ធ្ងរណាស់ហើយទាំងគណៈបកកណ្ដាលអំណាចទាំងគណៈបកប្រឆាំងគឺរឿងបកពួកនិយមរឿងគ្រួសារនិយមរឿងប្រពន្ធរឿងកូនរឿងកូនប្រសាកូនអីនេះគឺធ្ងន់ធ្ងរមែនទែនតាមពិតនៅក្នុងលទ្ធិប្រជាធិបតេយ្យត្រូវគឺផ្អែកទៅលើសមត្ថភាពផ្អែកទៅលើគុណភាពនិងសេរីភាពរបស់បុគ្គលគាត់មានសិទ្ធិប៉ុន្តែនៅក្នុងយន្តការនៃការធ្វើសេចក្តីសម្រេចចិត្តជាគណៈរដ្ឋមន្ត្រីជាក្រុមការងាររបស់ក្រសួងធំធំគេមិនឲ្យមានបកពួកនិយមទេពីព្រោះការសម្រេចចិត្តវាលំអៀងហើយវាធ្វើឲ្យមហន្តរាយដូចរងថ្ងៃចឹងគឺអំពើពុករលួយវាកាន់តែខ្លាំងមែនទេហើយភាពអយុត្តិធម៌ចឹងខ្ញុំមើលឃើញថាការរស់ឡើងវិញរបស់គណៈបកប្រជាជនគឺតាក់ទងទៅនឹងភាពការធ្វើកំណែទម្រង់ធ្វើម៉េចឲ្យប្រព័ន្ធយុត្តិធម៌នឹងល្អទេធ្វើម៉េចរៀបចំឲ្យមានការគ្រប់គ្រងជនអន្តោប្រវេសន៍នឹងបានល្អឬក៏ព្រំដែននឹងបានល្អទេមិនមែនតាក់ទងទៅនឹងបញ្ហាទូចតាចទេហើយជាពិសេសគឺបញ្ហាដីធ្លីនឹងធ្វើម៉េចឲ្យបានប៉ុន្តែកំណែទម្រង់3នឹងខ្ញុំមើលទៅឃើញអត់ទៅមុខបាទលោកនាងកញ្ញាជាទីមេត្រីគុណតម្លៃសំខាន់មួយក្នុងចំណោមគុណតម្លៃទាំងឡាយរបស់លោកបណ្ឌិតកែមលីគឺការដែលលោកហ៊ានលាតត្រដាងការពិត
ទោះជាការធ្វើបែបនេះវាអាចប៉ះពាល់ដល់សន្តិសុខផ្ទាល់ខ្លួនឬអាយុជីវិតលោកក៏ដោយបាទធ្វើត្បិតតែពេលនេះសាច់ញាតិលោកផ្ទាល់និងយុវជនមួយចំនួនដែលទៅទទួលសំណូកទទួលលុយពីលោកហ៊ុនសែនចាប់ដើមទំពន្ទាបតម្លៃរបស់លោកបណ្ឌិតកែមលីមកត្រឹមតែប្រាក់ចំនួន 80,000 ដែលលោកហ៊ុនសែនបានផ្ដល់ឲ្យក៏ដោយក៏តម្លៃរបស់លោកបណ្ឌិតកែមលីនៅតែធំធេងដូចខ្ញុំបាទបានជម្រាបតម្លៃរបស់គាត់មួយគុណតម្លៃរបស់លោកបណ្ឌិតកែមលីមួយគឺសុខចិត្តបូជាជីវិតដើម្បីនិយាយការពិតជៀសជាងនិយាយការពារបាទជាបន្តទៅទៀតនេះគឺជាការឆ្លើយតបទៅនឹងអ្នកហៅចូលម្នាក់ឈ្មោះកកដាតាក់ទងទៅនឹងការក្រាញអំណាចរបស់មេដឹកនាំខ្មែរមានសំណួរមួយសួរទៅលោកបណ្ឌិតកែមលីថាមូលហេតុអីបានជាលោកនាយករដ្ឋមន្ត្រីគាត់មិនព្រមគិតពីបញ្ហាធ្វើជាដើមចុះក្នុងកថាទី1ថាមានមូលហេតុអីខ្លះដែលនាំដល់គាត់មានកម្រិតដឹកនាំប្រទេសទៅគ្នាអាយុ78អញ្ចឹងទៅថាមូលហេតុអីបានគាត់មានកម្រិតបែបហ្នឹងចំណុចទី1ចំណុចទី2ថាបើសិនជាពេលហ្នឹងយើងមិននិយាយដូចលោកអ្នកនាំពាក្យគណៈបច្ចេកទេសគាត់និយាយទេពួកវិជ្ជាជីវៈគាត់ដូរទៅហើយទូទាំងប្រទេសគាត់គិតថាដូរហើយប៉ុន្តែពេលហ្នឹងបើសិនជាគណៈបច្ចេកជនបែរជាមិនព្រមប្រគល់អំណាចឲ្យទៅគណៈបច្ចេកពីខាងវិញតើចិត្តភាពបែបហ្នឹងវាទៅយ៉ាងម៉េចដែរលោកអរគុណជម្រាបលាបាទអរគុណបាទសូមអរគុណជំងឺនេះវាជាជំងឺឆ្លងពីមនុស្សឬក៏មេដឹកនាំសម័យមុនមកបើគេមិនធ្វើសង្គ្រាមវាយតលាក់ទេមិនចោះទេអត់មានយន្តការចោះចេញពីអំណាចចោះចេញពីតំណែងឬមួយក៏សង់ជណ្ដើរសន្តិភាពមួយសម្រាប់ចោះទេទី1ទី2ជំងឺនេះគឺជំងឺផ្ទៃក្នុងរបស់គណៈបកកណ្ដាលអាចខ្លួនឯងបើចុះទៅខ្លាចផ្ទៃក្នុងនឹងមានបញ្ហាអញ្ចឹងយើងមិនអាចទុកជំងឺនឹងឲ្យរៀលដាលរហូតដល់ក្មេងៗជំនាន់ក្រោយទេគួរតែវះកាត់ជំងឺនឹងហើយជំងឺទី3គឺជាជំងឺក្រាញអំណាចនេះគឺជាជំងឺអាក្រក់បំផុតសម្រាប់សង្គមខ្មែរយើងវាគួរតែព្យាបាលឲ្យជាហើយសុំឲ្យក្មេងជំនាន់ក្រោយនឹងកុំស្រឡាញ់ណាស់ពេកស្រឡាញ់នៅគុណភាពនៃការងារហ្នឹងស្រឡាញ់នៅកិត្តិយសស្រឡាញ់នៅគេឈ្មោះវាប្រសើរជាងមុខតំណែងឬក៏អំណាចពីព្រោះខ្ញុំមើលឃើញជូរីពៀតឲ្យធ្វើការរហូតដល់ស្លាប់នេះខ្ញុំមានភាពអាណិតអាសូរបើតែឃើញអបញ្ញូរដ្ឋមន្ត្រីឃើញរដ្ឋមន្ត្រីប៉ុណ្ណឹងខ្ញុំអាណិតអាសូរគាត់ហើយអាសូរដល់កូនគាត់ទៅហេតុអីបានមានសមត្ថភាពមានស្ដុកស្ដំឲ្យຕົកអពុកម្ដាយខ្លួនឯងធ្វើការងាររហូតដល់ជរាពាធរហូតដល់ស្លាប់ហេតុអីបានមិនទុកឲ្យគាត់ដើរលេង20 30ឆ្នាំទៅណាទៅស្រែទៅចការទៅភូមិកំណើតទៅសុបាយហ្នឹងមិននៅស្មុកស្មាញការងាររដ្ឋមិនមែនស្រួលទេការងាររដ្ឋវាស្មុកស្មាញវាជួបបញ្ហារាល់ថ្ងៃហើយអាយុខ្លីទៀតអាចបើណាប្រសិនបើយើងព្យាបាលជំងឺនៅជំនាន់នេះឲ្យជាសះស្បើយនោះជំងឺនឹងវាអត់ឆ្លងទៅក្មេងៗតទៀតទេហើយបើសិនជាយើងទុកជំងឺនឹងវាឆ្លងមនុស្សឡើងមកទៀតគឺចង់ក្រាញចឹងទៀតមនុស្សឡើងមកទៀតគឺចង់នៅក្នុងតំណែងនៅក្នុងបកងនឹងរហូតដល់ស្លាប់ខ្ញុំហើយយើងមានភាពអាម៉ាស់ដែរណាពេលដែលយើងទៅស្រុកគេណាគេសួរថានាយករដ្ឋមន្ត្រីអ្នកណាគេសួរថាប្រធានសភានឹងអ្នកណានៅតែមនុស្សដដែលហ្នឹងយើងអាម៉ាស់ណាមិនមែនមិនអាម៉ាស់គេថាឯងក្នុងនាមជាកូនខ្មែរមួយដែរហេតុអីបានមិនគ្មានមនុស្សអីសោះទៅដឹកនាំមានតែមនុស្សម្នាក់ហ្នឹងអាហ្នឹងក៏ជាអាម៉ាស់មួយដែរបាទបាទតកតងទៅនឹងការអភិវឌ្ឍវិញលោកបណ្ឌិតកែមលីរកឃើញថាគម្រោងធំធំមានការសង់ទំនប់វារីអគ្គិសនីជាដើមគឺសិតសឹងតែជាមុខរបររកស៊ីប្រាក់ចំណេញពីក្រមគ្រួសារឬបពពួករបស់ក្រមគ្រួសារត្រកូលហ៊ុនដោយមិនគិតពីផលវិបាកដល់បរិស្ថានឬក៏ប្រជាពលរដ្ឋមូលដ្ឋានមិនមែនជាការអភិវឌ្ឍសម្រាប់កសាងប្រទេសជាតិដូចជាការឃោសនារបស់ក្រមគ្រួសារត្រកូលហ៊ុននោះឡើយក្នុងកិច្ចពិភាក្សាតាក់ទងទៅនឹងអ្វីដែលគេហៅថាគម្រោងអភិវឌ្ឍលោកបណ្ឌិតកែមលីរកឃើញថាចំពោះបញ្ហាភ្លើងអគ្គិសនីនៅកម្ពុជាដែលនៅតែខ្វះខាតហើយដែលមានតម្លៃថ្លៃគឺដោយសារការចាត់ទុកការផ្គត់ផ្គង់ភ្លើងអគ្គិសនីជាមុខរបររកស៊ីប្រាក់ចំណេញផ្ដាច់មុខដោយមិនអនុញ្ញាតឲ្យមានការផលិតភ្លើងអគ្គិសនីពីប្រភពផ្សេងទៀតដូចជាការទាញយកភ្លើងអគ្គិសនី
ពីធម្មពលព្រះអាទិត្យជាដើមបាទលោកបណ្ឌិតកែមលីក្នុងកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីកាលពីថ្ងៃទី23ខែធ្នូឆ្នាំ2015តាមពិតទៅមនុស្សយើងជាពិសេសប្រជាជនខ្មែរហ្នឹងរស់នៅគឺផ្សារភ្ជាប់ទៅនឹងធម្មជាតិទៅនឹងទឹកទៅដីទៅនឹងព្រៃអញ្ចឹងវាត្រូវការចាំបាច់អភិវឌ្ឍមួយដែលប្រកបដោយនិរន្តរភាពជាទ្រឹស្ដីជាការអនុវត្តជាក់ស្ដែងគឺត្រូវកុំឲ្យមានផលប៉ះពាល់បរិស្ថានច្រើនអានឹងទី1ទី2វាត្រូវមានការសិក្សាស្រាវជ្រាវដើម្បីដឹងពីទស្សនៈរបស់ប្រជាពលរដ្ឋដែលចូលរួមនៅក្នុងរបៀបវិរៈនៃការអភិវឌ្ឍនោះបាទហើយមួយទៀតគឺវាត្រូវកត់ផលប្រយោជន៍ទៅដល់ប្រជាពលរដ្ឋនឹងមូលដ្ឋាននឹងមុនគេបានយើងចាប់ផ្ដើមគិតអំពីផលប្រយោជន៍ជាតិមូលហើយបើសិនជាពាក្យពេចន៍ទាំងអស់នេះគឺបង្ហាញនៅក្នុងការគ្មានជំរឿតាមពិតនៅស្រុកខ្មែរយើងនឹងមានសក្តានុពលធម្មពលអតិសមីនឹងជឿនខ្ញុំឧទាហរណ៍ប្រជាជនខ្មែរយើងនឹងគឺអាស្រ័យផលដោយកសិកម្មដែលត្រូវការចាំបាច់ធ្វើកសិកម្មនឹងវាពីលានពីសែនគ្រួសារនៅក្នុងចំណោម3លានគ្រួសារជាងហើយខ្ញុំសង្កេតឃើញចំពោះធម្មពលអកិសនីចំពោះគ្រួសារណាដែលគាត់មានលជីវៈឧស្ម័នគឺគាត់មិនត្រឹមតែថែទាំបរិស្ថានមិនបានបំផ្លាញបរិស្ថានទេថែមទាំងគាត់អាចកាត់បន្ថយជាក្រីក្រប្រសិនបើគាត់យកគំនិតនៃការធ្វើចលនាសង្គមដើម្បីឲ្យលជីវៈឧស្ម័នគឺប្រជាជនមានធម្មពលប្រើជាពិសេសនៅតំបន់ដាច់ស្រយាលតែមកលៀនគូសាពលរជីវៈឧស្ម័ននឹងវាមានគិតវាមាន4គិតមាន6គិតមាន8គិតប្រសិនជាយើងវិនិយោគតែមួយលៀនគូសាអស់ប្រហែលជា400លៀនឬក៏800លានទៅតាមពីបបវាគឺគាត់អាចកាត់បន្ថយជាក្រីក្រផងគាត់អាចមានភ្លើងប្រើផងពាណិជ្ជកម្មភ្លើងចេញពីវារីអគ្គិសនីយើងមើលនៅឡាវនៅថៃអីគឺមែនបាទបាទវាមែនរឿងក្រន់តែផ្គត់ផ្គង់នេះគឺឆ្នាំជាចំនួនហើយចំនួនរបៀបអវារីអគ្គិសនីរបៀបធម្មពលនេះវាជាចំនួនដាច់មុខចឹងវាត្រូវការលូកយកលុយពីកប៉ាល់របស់ប្រជាពលរដ្ឋនឹងជាប្រចាំអាហ្នឹងដែលខ្ញុំចឹងលោកបណ្ឌិតមានចង់មានន័យថាការអភិវឌ្ឍទំនប់វារីអគ្គិសនីនៅខេត្តកោះកុងនេះទំនប់តាតៃនេះឬនៅកន្លែងដទៃទៀតហ្នឹងជាភាគច្រើនគឺជាការរកស៊ីទេជាជំនួយទេមិនមែនជាការអភិវឌ្ឍឲ្យកាត់បន្ថយភាពក្រីក្រក្នុងចំណោមប្រជាពលរដ្ឋទេជាពិសេសប្រជាពលរដ្ឋមូលដ្ឋានជាទូទៅទាំងសេសានក្រៅពីទាំងរ៉ែងទាំងអីតំបន់មួយចំនួនហ្នឹងគឺជាចំនួនវាមិនមែនជាការប៉ាន់ប្រមាណមើលសេចក្តីត្រូវការរបស់ធម្មពលអគ្គិសនីរបស់ប្រជាពលរដ្ឋទេហើយពីពេលទាំងអស់នេះខ្ញុំមានការសោកស្ដាយខ្ញុំបានឮសូមេដឹកនាំខ្មែរក្រហមនៅឆ្នាំ1976ទេដែលខ្ញុំទូពិធីបុណ្យជ័យជំនះគេហ្នឹងថាកងប្រវត្តិសាស្ត្របើសិនជាលោកដៃដាច់ដៃលោកជើងកាត់ដាច់ជើងបើសិនអ្នកណារៀបរៀងមិនបានទេសម្រាប់តែអញ្ចឹងណាអញ្ចឹងខ្ញុំមានការសោកស្ដាយដែលឮសូរពាក្យពេចន៍អស់ជំរឿសបានគេថាมันមានជំរឿសជាច្រើនហើយ ADB ថ្មីថ្មីនេះគាត់បានសិក្សាលើប្រជាជនខ្មែរថាប្រជាប្រទេសកម្ពុជាយើងនឹងមានសក្តានុពលធំបំផុតគឺសម្រាប់ជាងធម្មពល2ព្រះអាទិត្យដោយសារតែយើងក្នុង12ខែឬក៏365ថ្ងៃហ្នឹងគឺមានថ្ងៃរហូតអត់ដូចនៅតំបន់អឺរ៉ុបនៅរុស្ស៊ីនៅស៊ីបេរីអីវាអត់មានថ្ងៃទេណាអញ្ចឹងយើងអាចធ្វើបានប៉ុន្តែក្រុមហ៊ុនធម្មពលអតិសនីមួយចំនួនដែលពិភាក្សាមួយខ្ញុំថាគាត់ទៅដល់ដាក់សហគមន៍ធម្មពលដោយសូឡានឹងអត់បានទេគេថាអគិសនីគេនឹងទៅដល់អត់ឲ្យធ្វើទៅទៀតអញ្ចឹងធ្វើឲ្យប្រជាជនមានជំរឿនតែមួយតែម្ដងអញ្ចឹងមានយ៉ាងម៉េចលោកបណ្ឌិតមានន័យថាអ្នកដែលជំរុញឲ្យមានធម្មពលដោយប្រើពន្លឺព្រះអាទិត្យនឹងពេលចុះទៅជួយប្រជាពលរដ្ឋនឹងខាងអគិសនីរបស់រដ្ឋនេះរារាំងមិនឲ្យធ្វើទេដើម្បីឲ្យប្រើភ្លើងរបស់រដ្ឋនេះទៅវិញមានន័យអញ្ចឹងហ៎បាទបើទោះបីជាភ្លើងអគិសនីប្រើដោយព្រេងឥន្ធនៈឬក៏ភ្លើងអគិសនីនាំមកហ្នឹងគឺมันតន់ទៅដល់តំបន់ក៏ដោយក៏มันក៏រារាំងมันឲ្យក្រុមហ៊ុនធម្មពលព្រះអាទិត្យឲ្យមានតម្លៃថោកជាងហើយគាត់ធ្វើជាលក្ខណៈសហគមន៍ក៏ទិញដីទិញអីកន្លះហិកតាមហិកតាអស់8000 90000ដើម្បីចែកចាយឲ្យប្រជាជនក៏រារាំងដែរ
มันงี้หนึ่งเอาฉบับไปได้ซาคิธาทฤษฎีเกี่ยงต่อตลอดอันนั้นวิจิตรนิ่งประดับหมกมุ่ยวิจิมโนโปลีมุ่ยกันนะกีฬาอันต่อซ้อเพลิงสายเพลิงทฤษฎีหายไงก่อยเต้าติดดักหลายเสียจัดในควันนั้นในควันนั้นควันไปเชียบปรัดในควันนั้นควันไปเชียบปรัดในจังบ้านทำมาปุ่นเลยเป็นลือแพร่ติดนั่นหรือมวยควันกรมหุ่นกรมหุ่นกรมหุ่นก่อนมีนเสียบสมอกสมายน้องการตําแหน่งมันเอาฉบับมันอนุญาตเอาเฟื่อไอ้ยังเต๋อบ่าบ่าก็ตัวใบเชียบ ADB ก่อนไปสาวเคยยืนมีนสักนานุปุ่นทมอย่างนั้นก็ได้จังน้องดําบ้านหรือก็ในเลือกไปพบโลกยังเคยสมัครจิตศาสตร์นะมาลองมาลองคือเกลือตะจัดเอาอยิงเผลอทำมาปูได้จำนวนล้างวิ่งโดยไบโอมาสไบโอกาสหนึ่งจุดสามอ่ะอันนี้มันยังมันเชื่อเรื่องโยบิธีหนึ่งบาทบาทลุนนี่ขยันการเปิดหนึ่งรอทับิบาหนึ่งรีเรียงเหมือนเอาปริจิปรอดหนึ่งปราทำมาปูอากิสนีได้แค่โซลาหนึ่งตั้งแต่ปีลูกบดเด็ดหนึ่งเนื้อมีนชีวิตมาแล้วให้ลูกบดเด็ดกึศานี่คือจิกาโคชโกมุ้ยขนมกาเกณฑ์โยประโยชน์อยู่มวยเถื่อการดอลทำมาปุ่นและกิสนีนี่เถื่อจิมบุกระบอประดับบุกสำหรับแต่กรมครูซาตะโกลหุ่นให้หนึ่งปะปุ่นให้เรียงกรมหุ่นได้ชนในประเด็นโรคทำมาปุ่นตามวิธีเซ็งๆมีนปากกาปราประทำมาปุ่นได้ผลลือแปรติดในจิตดามบาดให้เนื้อขนงไก่ปีเพียสามมวยแตะตรงจนหนึ่งพอปะปอปีกาปดอลได้สัมผัสเสร็จตะไก่เนื้อผู้มาเพียไอซาในนอวิ้งลูกบดดกแกมเลยฉลายตอบจนหนึ่งเนี่ยสดับเหมือนเนี่ยได้สู้ท่าตารัฐบาลดังหรือเต้ท่ากาปดอลได้สัมผัสเสร็จตะไก่เอาชมวยบอร์เต้ขาดประโยชน์จีดจรานหนึ่งมีนพอปะปอจรานดอลโพลรอนุบาดนี่คือจิกาบ่อสายระบาดลูกบดดกแกมเลยแตะตรงจนหนึ่งปัญหาได้สัมผัสเสร็จตะไก่พี่เชิญเนี่ยแต่ตัวได้สามเทียนเศรษฐกิจคือรอดสัตตดังสัตตลือสัตตมือสัตตตามดานหายรีจรอทาปิบาลจีนเนี่ยแปะปอนจีนเนี่ยแต่ตัวข้อหนึ่งแต่ตัวเท้าประสันบากรมหนุประพฤติมันบานละออกลายนั่งในขยมจังไปเจาะขยมเมียนคาพลุยบารอมเชียงกอดตะเทียนนอกเปได้ខ្ញុំសិក្សាពីរឿងដីសម្បត្តិសេដ្ឋកិច្ចសង្គមកិច្ចនៅតំបន់ភូមិភាគឥសានពេលត្រឡប់មកវិញខ្ញុំអត់មានចង់បានទ្រព្យសម្បត្តិអីទេដោយសារអីគឺយើងមើលឃើញហានិភ័យថាតើយើងចង់មានចង់បានយកទៅធ្វើស្អីបើសិនជាថ្ងៃក្រោយអាចคลายទៅជាខ្ញុំកញ្ចេះគេអាកន្លែងហ្នឹងដែរមួយមួយទៀតខ្ញុំខ្លោចផ្សារត្រង់ថាដូចនៅអ៊ូស្រាដីសម្បត្តិសេដ្ឋកិច្ចនិងដីសម្បត្តិសង្គមកិច្ចទៅឈូសអាតំបន់ដូនតាគាត់ឈូសអាតំបន់ព្រៃអរិយរបស់គាត់កន្លែងកប់ខ្មោចកន្លែងដូនតាគឺជាទីសក្ការៈរបស់គាត់ដូចជាយើងមានធ្នូខ្មោចឬក៏យើងមានឆែកដីឪពុកម្ដាយយើងចឹងហើយអ្នកធំទាំងអស់ហ្នឹងគឺគាត់មានឆែកដីឪពុកម្ដាយគាត់ធំធំរួមទាំងនាយករដ្ឋមន្ត្រីហើយយើងទៅឈូសអាធ្នូខ្មោចគាត់ចុះបើសិនជាគេទៅឈូសចែកដីឪពុករបស់យើងសួរថាតើយើងខឹងប៉ុណ្ណាបាទកន្លែងហ្នឹងដែលខ្ញុំចង់បញ្ជាក់អំពីការព្រួយបារម្ភអំពីការបាត់បង់ប្រពៃណីផងហើយនិងអំពីការរំលោភសិទ្ធិកាន់កាប់ឬចោះជាកម្មសិទ្ធិជំនឿរបស់គាត់ផងបាទបាក់ក្រៅតែពីខ្លាចប៉ះពាល់ដល់វប្បធម៌និងប្រពៃណីលោកបណ្ឌិតកែមលីក៏ព្រួយបារម្ភពីការបាត់បង់ដីនៅតំបន់ទាំងនោះដែរដែលលោកបណ្ឌិតថាបើសិនជារៀបចំមិនស្រួលទេអាចនឹងមានវាសនាមិនខុសពីទឹកដីខ្មែរកម្ពុជាក្រោមនោះឡើយកន្លែងនេះនៅពេលដែលខ្ញុំសិក្សាស៊ីជម្រៅហើយធ្វើការវិភាគចូលទៅតំបន់ជនជាតិដើមភាគតិចបែជាការកស៊ូវៀតណាមហើយខ្ញុំមានមិត្តភក្តិមួយមានចាកាកស៊ូជាប់នឹងចាកាកស៊ូវៀតណាមនឹងទៀតយើងបានចូលទៅក្នុងនឹងថាតើវៀតណាមចាកាកស៊ូវៀតណាមគាត់ធ្វើសកម្មភាពអ្វីខ្លះនៅទីនោះខេត្តរតនគិរីមណ្ឌលគិរីកញ្ចេះមួយផ្នែកធំមានវាសនាមិនខុសពីកម្ពុជាក្រោមទេថ្ងៃណាមួយប្រសិនបើឆ្លងផុតពីការចូលសមាគមចាកាចូលសហគមន៍អាស៊ានឆ្នាំ2015ពីព្រោះអីដីសម្បត្តិសេដ្ឋកិច្ចណាដែលបានទៅលើដៃក្រុមហ៊ុនវៀតណាមភាគច្រើនខ្មែរយើងធ្វើអត់បានធ្វើកម្មកអត់បានអញ្ចឹងត្រូវយកកម្មកវៀតណាមមកយកកម្មកវៀតណាមមកសង់ផ្ទះនៅនឹងយកកម្មកវៀតណាមមករស់នៅនឹងយកកម្មកវៀតណាមមកធ្វើការនៅចាកាកស៊ូនឹងតែម្ដងហើយម្ដុំកញ្ចេះខ្ញុំជិះពីឆ្លងទៅកញ្ចេះខ្ញុំជួបប្រជាពលរដ្ឋនៅម្ដុំនឹងថាហេតុអីបានអ្នកឯងមិនបោះឆ្នោតគណៈបកប្រជាជនបោះឆ្នោតឲ្យគណៈបកប្រជាជនខ្លាចនោះអាដីសម្បត្តិសេដ្ឋកិច្ចនឹងវៀតណាមយកបាត់
អាកន្លែងហ្នឹងបើសិនជាគណៈប្រជាជនមិនចាប់អារម្មណ៍ទេគឺមិនត្រឹមតែហានិភ័យអាចខ្លាចទៅជាកម្ពុជាក្រោមទេគឺគាត់មិនអាចទទួលបានប្រជាប្រិយភាពឡើងវិញទេកន្លែងនេះខ្ញុំសូមបញ្ជាក់ថាដូចជានៅខេត្តរ៉ាគីងមែនណាជនជាតិរ៉ូហីងយ៉ាបង់ក្លាដេសចូលមកនៅឥឡូវនេះបើសិនជាចង់រៀបចំគេថារើអើងជាតិសាសន៍ដូចគ្នានោះដែរប្រសិនបើវៀតណាមចូលមកអតីតសម្បទានសេដ្ឋកិច្ចដែលវៀតណាមជាក្រុមហ៊ុនថ្ងៃក្រោយគាត់សង់ផ្ទះគាត់កើតកូននៅហ្នឹង90ឆ្នាំ70ឆ្នាំ80ឆ្នាំគឺយើងមិនអាចធ្វើឲ្យបានមិនខុសពីតំបន់គ្រីមេនៃប្រទេសអ៊ុយក្រែនទេនៅពេលដែលជនជាតិរុស្ស៊ី 60% នៅកន្លែងហ្នឹងនៅពេលដែលមានបញ្ហារុស្ស៊ីវាថាចូលទៅការពារប្រជាជនវាចូលទៅការពារប្រយោជន៍របស់រុស្ស៊ីអញ្ចឹងយើងមិនធ្វើឲ្យបានគឺអាតំបន់ហ្នឹងកាត់បោះឆ្នោតកាត់មករុស្ស៊ីបាត់កន្លែងហ្នឹងក៏ជាហានិភ័យមួយដែរប្រសិនបើអតីតសម្បទានសេដ្ឋកិច្ចហ្នឹងហើយវៀតណាមក្រុមហ៊ុនវៀតណាមឲ្យធ្វើរបៀបរូបភាពរបៀបនេះហានិភ័យអត់ខុសពីគ្រីមៀទេហានិភ័យអត់ខុសពីខេត្តរ៉ាគីនទេអាកន្លែងហ្នឹងដែលខ្ញុំចង់បញ្ជាក់បាទបន្ទលពេលនេះហើយក៏ដោយចុះដីសម្បត្តិសេដ្ឋកិច្ចនៅតាមតំបន់ព្រំដែនមានខេត្តរតនគិរីមណ្ឌលគិរីអីជាដើមហ្នឹងគឺត្រូវបានរដ្ឋាភិបាលផ្ដល់ទៅឲ្យជនជាតិវៀតណាមកាន់កាប់ក្រុមហ៊ុនវៀតណាមកាន់កាប់ហ្នឹងគឺរយៈពេលជិត100ឆ្នាំមិននោះហើយលោកបណ្ឌិតកែមលីខ្វល់ណាស់ខ្លាចគេនាំកូនជំជូនចៅមកតាំងលំនៅនៅដីដែលគេមានសិទ្ធិកាន់កាប់90ឆ្នាំមិននោះទីបំផុតទៅក៏ជនជាតិវៀតណាមទៅរស់នៅពេញនឹងអញ្ចឹងទៅហើយកើតកូនកើតចៅនៅទីនោះទៅវាខ្លាចទៅជាជនជាតិវៀតណាមខ្លាចទៅជាជនជាតិភៀកច្រើននៅតំបន់នោះហើយពិបាកនឹងចាត់ចែងដើម្បីឲ្យគេត្រឡប់ទៅវិញដោយលោកលើកតំបន់គ្រីមៀនៅអ៊ុយក្រែននឹងជាឧទាហរណ៍ស្រាប់នៅពេលដែលរុស្ស៊ីបញ្ជូនមនុស្សមកច្រើនទៅទីបំផុតទៅមានចំនួនជនជាតិរុស្ស៊ី 60% លើសចំនួនជនជាតិដើមអ៊ុយក្រែននោះនៅទីតាំងនោះនៅពេលដែលគេបោះឆ្នោតទីបំផុតទៅប្រកាសណាស់បោះឆ្នោតថាតើតំបន់គ្រីមៀនឹងឲ្យនៅជាទឹកដីប្រទេសអ៊ុយក្រែនឬមួយគ្រីមៀនឹងឲ្យទៅជាប្រទេសរុស្ស៊ីប្រកាសណាស់ដែលហេតុថាមានជនជាតិរុស្ស៊ីច្រើននៅទីនោះការបោះឆ្នោតនឹងក៏គេបោះឆ្នោតប្រគល់ទឹកដីគ្រីមៀទៅឲ្យប្រទេសរុស្ស៊ីទៅនេះគឺជាអ្វីដែលលោកបណ្ឌិតកែមលីព្រួយបារម្ភចំពោះដីសម្បត្តិសេដ្ឋកិច្ចបាទលោកបណ្ឌិតកែមលីដោយលោកនាងបានជ្រាបហើយយកចិត្តទុកដាក់ណាស់ចំពោះបញ្ហាទឹកដីបញ្ហាព្រំដែននិងបញ្ហាទឹកដីកម្ពុជាក្រោមគិតកោបានឆក់យកជីវិតលោកទៅនៅពេលដែលលោកកំពុងតែសិក្សាអំពីបញ្ហានេះដែលលោកហៅថាបេសកកម្ម100រាត្រីបាទលោកបណ្ឌិតកែមលីបានបញ្ចប់ត្រឹមរាត្រីទី15នៅពេលដែលលោកត្រូវគិតកោបាញ់សម្លាប់នោះបាទនៅក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអេស៊ីស្រីកាលពីថ្ងៃទី8សីហាឆ្នាំ2014លោកបណ្ឌិតកែមលីបានផ្ដល់ទស្សនៈមួយចំនួនតាក់ទងទៅនឹងជោគវាសនាខ្មែរកម្ពុជាក្រោមលោកក៏បានអះអាងថាកម្ពុជាមានមូលដ្ឋានគ្រប់គ្រាន់ក្នុងការទាមទារទឹកដីខ្មែរដែលកំពុងគ្រប់គ្រងដោយប្រទេសវៀតណាមនេះអត់ខុសពីច្បាប់អន្តរជាតិទេពីព្រោះច្បាប់អន្តរជាតិគេឲ្យប្រទេសនីមួយៗហ្នឹងការពារជនជាតិដើមភាគតិចកម្ពុជាក្រោមជាជនជាតិដើមប្រទេសកម្ពុជាហ្នឹងបាទន័យថាឧទាហរណ៍ថាអនុសញ្ញា ILO 1609មែនទេ100 169និយាយអំពីការផ្ដល់ព័ត៌មានជាមុននិយាយអំពីសិទ្ធិប្រើប្រាស់សិទ្ធិកាន់កាប់សិទ្ធិរស់នៅឬមួយក៏សិទ្ធិជាមូលដ្ឋានរបស់ជនជាតិដើមភាគតិចអីគេហៅថា prior informed consent កន្លែងហ្នឹងខ្ញុំគិតថារដ្ឋាភិបាលអាចធ្វើបានហើយអត់ខុសពីច្បាប់អន្តរជាតិទេឲ្យវៀតណាមហ្នឹងផ្ដល់ព័ត៌មានជាប្រវត្តិសាស្ត្រនឹងឲ្យបានត្រឹមត្រូវហើយឲ្យវៀតណាមនឹងគោរពសិទ្ធិជាមូលដ្ឋាននៅក្នុងកម្ពុជាក្រោមនឹងអាហ្នឹងក៏ជាអាចថាបានដែរហើយនៅក្នុងកាលៈទេសៈនេះខ្ញុំគិតថាវៀតណាមអាចនៅខ្មែរយើងរដ្ឋាភិបាលខ្មែរយើងអាចទាញប្រយោជន៍ជឿនប្រសិនបើក្នុងកាលៈទេសៈនេះរដ្ឋាភិបាលមួយការពារប្រយោជន៍ជនជាតិខ្មែរមែនការពារប្រទេសកម្ពុជាមែនអាចចាត់វិធានការឲ្យវៀតណាមនឹងគោរពសិទ្ធិខ្មែរកម្ពុជាក្រោមឬមួយក៏រៀបចំធ្វើម៉េចឲ្យមានកម្ពុជាក្រមដែលជាទឹកដីខ្មែរយើងនឹងប្រជាជនខ្មែរយើងឲ្យទៅជារដ្ឋឯករាជ្យមួយរដ្ឋាភិបាលកម្ពុជាអាចទាមទារអានឹងបានបើយើងមិនទាមទារយកទឹកដីមកវិញក៏អាចទាមទារឲ្យជារដ្ឋឯករាជ្យពីព្រោះ model នៅលើពិភពលោកច្រើនដែលលេចចេញរូបរាងហ្នឹងពីព្រោះជនជាតិខ្មែរយើងកម្ពុជាក្រមនៅនឹងច្រើនហើយជាប្រកបជាទៅជាបែបជាលោកបណ្ឌិតឲ្យទៅជារដ្ឋឯករាជ្យមួយដែលមិនមកខាងកម្ពុជាមិនទៅខាងវៀតណាមធ្វើបែបណាបាទជារួមប្រសិនបើរដ្ឋាភិបាលមួយផ្ដល់ទំនាក់ទំនងបាទនេះថាភ្ជាប់ផ្សារភ្ជាប់ទំនាក់ទំនងរវាងខ្មែរលើ
ជនជាតិដើមភាគតិចហើយនៅខ្មែរក្រោមខ្មែរកដាលដើម្បីឲ្យមានចលនាសង្គមមួយសិនទី1បាទទី2នៅពេលដែលយើងអនុវត្តអនុសញ្ញា ILO 169ជនជាតិខ្មែរក្រោមរបស់យើងគឺយល់ដឹងអំពីសិទ្ធិការកាប់ទឹកដីគ្រប់គ្រងនិងប្រាស្រះទឹកដីរបស់ខ្លួននៅទីនោះហើយគាត់អាចធ្វើបានខ្លួនឯងយើងមិនចាំបាច់ទៅជ្រៀតជ្រែកយើងមិនចាំបាច់បកកើតចលនាទេគឺគាត់ទាមទារសិទ្ធិនៅក្នុងការរស់នៅដោយឯករាជ្យរបស់ខ្លួនមានសំណួររបស់ប្រិយមិត្តអ្នកស្ដាប់វិទ្យុអេស៊ីសេរីដែលផ្ញើតាម Facebook ច្រើនណាស់ហើយសំណួរហ្នឹងគឺតម្រង់មកលោកបណ្ឌិតកែមលីតែម្ដងហើយស្ដៀងគ្នានឹងអ្វីដែលលោកបណ្ឌិតបានឆ្លើយមិញដែរប៉ុន្តែគាត់ថាមិនចង់ឲ្យបង្កើតរដ្ឋឯករាជ្យទេគាត់បែបមិនបាននឹកឃើញចំណុចហ្នឹងឯងគាត់នឹកឃើញថាតើកម្ពុជាអាចដណ្ដើមយកកម្ពុជាក្រៅមកវិញបានឬទេឆ្លើយយ៉ាងខ្លីសិនលោកបណ្ឌិតបានឬមិនបានខ្ញុំមានសង្ឃឹមច្រើនបាទបាទប៉ុន្តែមានជំរើសច្រើនមុននឹងទៀមទាយកទៅដៃយើងសន្យាចំពោះលោកអ្នកស្ដាប់ថាថ្ងៃណាមួយយើងនឹងទៅជែកគ្នាម្ដងទៀតថាតើធ្វើយ៉ាងម៉េចដើម្បីបានជែកកម្ពុជាក្រៅមកវិញអីយើងមានទាំងកត្តានយោបាយយើងមានទាំងកត្តាច្បាប់យើងមានទាំងកត្តាភូមិសាស្ត្រវិទ្យាសាស្ត្របជាសាស្ត្រហើយកត្តាវប្បធម៌ទៅទៀតវត្តអារាមប្រពៃណីទំនៀមទម្លាប់យើងនៅច្រើនណាកាលណាគេយកទៅប្តឹងផ្ដោតរបៀបរបបហ្នឹងគឺយើងអាចប្តឹងផ្ដោតបានដូចផ្លូវច្បាប់យើងមានផែនទីតម្កល់ដល់អង្គការសហជីវជាតិមិនដែរហើយយើងមានយកការដែលប្រទេសមួយប្រទេសទី3មួយប្រគល់ឲ្យហើយអញ្ចឹងថាតើផ្លូវច្បាប់យ៉ាងណាដែរខ្ញុំគិតថាជំនាន់ហ្នឹងគឺមានន័យថារដ្ឋាភិបាលកម្ពុជាមិនបានប្រគល់ឲ្យទេគឺមានប្រទេសមួយប្រគល់ឲ្យអញ្ចឹងបើសិនជាប្រទេសមួយប្រគល់ឲ្យអញ្ចឹងខ្ញុំអាចប្រគល់អាមេរិកហ្នឹងទៅឲ្យចិនបានមែនទេហើយចិនអាចទៅគ្រប់គ្រងនឹងបានអត់បានទេតើអាមេរិកហ្នឹងប្រគល់ឲ្យដែរបាទបាទលោកនាងកញ្ញាជីទីមេត្រីតេតងទៅនឹងការចាប់ចងបំផិតបំភ័យចំពោះសិទ្ធិបច្ចេកទេសពីសំណាក់អ្នកកាន់អំណាចនៃក្រមគ្រួសារត្រកូលហ៊ុនវិញដែលបន្តរហូតមកដល់សប្តាហ៍នេះនឹងត្រូវបានលោកកែមលីចាត់ទុកថាជារបៀបធ្វើទុកបុកម្នេញទៅលើពលរដ្ឋខ្លួនឯងដោយគ្នាទៅនឹងវិធីសាស្ត្រដែលពួកខ្មែរក្រហមអនុវត្តដើម្បីចោទលាបពណ៌ទៅលើជនណាដែលអង្គការចង់កំទេចចោលបាទនេះគឺជាការវិភាគរបស់លោកបណ្ឌិតកែមលីក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអេស៊ីសេរីកាលពីថ្ងៃទី25ខែមេសាឆ្នាំ2016តាក់ទងទៅនឹងការប្រើប្រាស់តុលាការក្នុងការចាប់ចងអ្នកបញ្ចេញមតិក្រោមលេសញុះញង់និងបរិហាគេជាដើមជារួមជារឿងគួរឲ្យបារម្ភសម្រាប់សង្គមជាតិយើងពីព្រោះបើយើងធ្វើការប្រៀបធៀបសម័យប៉ុលពតដែលអស់ជិត2លានអ្នកហ្នឹងគឺដោយសារតែពាក្យពេចន៍ដែលលាបពណ៌ឲ្យយកទៅសម្លាប់ឧទាហរណ៍ដូចជាពួក17មេសាពួកសេអាឬក៏ក្បត់អង្គការឬក៏មានចំហត្រេតត្រោតអីអញ្ចឹងគឺគេអត់បានធ្វើការតាមដានត្រួតពិនិត្យរហេតុរផលទេគឺយកទៅសម្លាប់ទី1អាហ្នឹងយើងឃើញហើយក្នុងស្ថានភាពបច្ចុប្បន្ននេះគឺពាក្យបរិហាគេពាក្យញុះញង់ពាក្យថាក្រន់ទៅនិយាយថាធ្វើបដិវត្តអីអញ្ចឹងយកទៅចាប់ដាក់ពន្ធនាគារប្តឹងផ្ដាល់បរិហាគេអីអញ្ចឹងខ្ញុំគិតថាជារឿងមួយដែលมันគួរកើតឡើងនៅក្នុងស្ថានភាពបច្ចុប្បន្ននេះពីព្រោះសិទ្ធិសេរីភាពគំនិតសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិបើទោះបីនៅក្នុងក្របខ័ណ្ឌណាក៏ដោយគេត្រូវការពីពីពួកគេត្រូវការរកគំនិតថ្មីថ្មីដើម្បីធ្វើការអភិវឌ្ឍហើយខ្ញុំគិតថាប្រសិនបើធ្វើរបៀបខាងប្រជាពលរដ្ឋទេវាជារឿងការបង្ហាញនៅភាពកំសោយយកស្ថាប័នធំធំយកមកប្តឹងពីព្រោះអ្នកវិភាអ្នកធ្វើអត្ថាធិប្បាយឬក៏អង្គការសង្គមវិវលគឺជាអ្នកដែលជួយគណៈបកកណ្ដាលអំណាចទៅវិញឯងពីជួយនឹងជួយយ៉ាងម៉េចគឺជួយផ្ដល់នៅជ្រុងមួយដែលជាកត្តាអវិជ្ជមានថារដ្ឋាភិបាលធ្វើវិជ្ជមានមិនខ្វះអ្នកសរសើរមិនខ្វះអ្នកលើកជើងមិនខ្វះអ្នកបញ្ចូលដើម្បីតំណែងដើម្បីបុណ្យស័ក្តិដើម្បីរស់ស៊ីឯងប៉ុន្តែអង្គការសង្គមស៊ីវិលអ្នកវិភាគឬអ្នកផ្ដល់ព័ត៌មាននឹងគឺស្វះស្វែងរកព័ត៌មានណាដែលអវិជ្ជមានដើម្បីប្រាប់ទៅរដ្ឋាភិបាលហើយរដ្ឋាភិបាលនឹងទទួលឱកាសពេញលេញសម្រាប់ធ្វើការកែតម្រូវកែសម្រួលឬក៏កែលម្អស្ថានភាពណា
ហើយម្យ៉ាងវិញទៀតអ្នកដឹកនាំដែលល្អគឺអ្នកដឹកនាំដែលមើលបានគ្រប់ជ្រុងមើលពីចំណុចល្អមើលពីចំណុចអវិជ្ជមានដើម្បីយកមកធ្វើសង្យោគហើយវាជាត្រីវិស័យសម្រាប់យកទៅធ្វើសេចក្តីសម្រេចកិច្ចខាងផ្នែកនយោបាយឬក៏ដឹកនាំប្រទេសសំខាន់អ្នកដែលធ្វើការវិភាគអ្នកដែលផ្ដល់ព័ត៌មានអង្គការសង្គមស៊ីវិលដែលជាកាយវិការជួយនឹងគឺវាគួរតែត្រូវបានការលើកសរសើរវាគួរតែត្រូវបានការលើកទឹកចិត្តដើម្បីឲ្យបន្តសកម្មភាពហើយវិភាគឬមួយក៏ផ្ដល់ព័ត៌មានបន្ថែមទៀតអាហ្នឹងបានជាអ្នកដឹកនាំដែលមានភាពវៃឆ្លាតនៅក្នុងការយកព័ត៌មានការគេងយកព័ត៌មានពីគ្រប់ជ្រុងដើម្បីធ្វើសេចក្តីសម្រេចចិត្តឲ្យមានភាពត្រឹមត្រូវហើយខ្ញុំគិតថាបាទលោកបណ្ឌិតខ្ញុំសូមកាត់ទីប៉ុណ្ណេះយ៉ាងណាក៏ដោយចុះលោកប្រហែលជាបានជ្រាបប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយលោកមើលឃើញថានេះគឺជាការមូលបង្កាច់បង្ខូចកិត្តិយសគណៈបកប្រជាជនកម្ពុជាហើយលោកបានប្រកាសទៀតថានឹងមិនអត់ឱនដល់អ្នកណាទេខ្ញុំមើលទៅមនុស្សនៅក្នុងសង្គមដែលគាត់បច្ចេកមតិគាត់បច្ចេកនៅគំនិតអវិជ្ជមានពេលខ្លះគេថាមូលបង្កាច់ឬក៏បរិហាគេឬក៏មើងងាយប៉ុន្តែបច្ចេកទៅបើគេអវិជ្ជមានក៏ដោយប៉ុន្តែគេអត់អន់ឲ្យគេថាងអាហ្នឹងគឺជាពាក្យធម្មតាយើងមិនគួរប្រកាន់គ្នាទៅវិញទៅមកអញ្ចឹងអាសេរីភាពនៅក្នុងការបច្ចេកមតិនឹងយើងមិនត្រូវយកតុលាការយកមកប្រើទេយើងមិនត្រូវយកច្បាប់មកប្រើទេពីព្រោះអានឹងវាស្ថិតនៅក្នុងក្រមសីលធម៌ទូទៅបើសិនជាគាត់ធ្វើការជា NGO ឬក៏ជាមេធាវីវាស្ថិតនៅក្នុងក្រមសីលធម៌វិជ្ជាជីវៈគេត្រូវការធ្វើការផ្សព្វផ្សាយគេត្រូវគឺធ្វើការអប់រំនៅក្នុងសាលាក្នុងប្រព័ន្ធឬក៏ក្រៅប្រព័ន្ធគេមិនយកទៅប្រើប្រាស់ទៅជាដំណោះស្រាយតាមរយៈប្រព័ន្ធតុលាការទេខ្ញុំគិតថាខ្មែរយើងបើសិនជាធ្វើអញ្ចឹងមែនច្បាប់ទាំងឡាយដែលកើតចេញមកហ្នឹងគឺខ្វះនៅនិយមន័យខ្វះនៅការបញ្យលហើយការបញ្យលនីមួយៗហ្នឹងត្រូវមានដែនកំណត់មិនចេះតែប្រើអំណាចយកទៅចាប់យកទៅចងយកទៅប្តឹងផ្ដាល់មនុស្សគ្រាន់តែជាតួអង្គ slot មួយខ្ញុំឧទាហរណ៍ដូចជាគេថតកុនអញ្ចឹងណាអ្នកនិពន្ធតួអង្គឬមួយក៏អ្នកថតអីនៅពេលដែលយើងថតមិនស៊ីចង្វាក់គ្នាឬក៏ថតមិនត្រូវយើងមិនគួរបន្ទោសលើអ្នកលើកភ្លើងទេពីព្រោះអ្នកវិភាឬក៏អង្គការសង្គមស៊ីវិលដែលជួយវាគ្រាន់តែជាអ្នកលើកភ្លើងប្រចាំឲ្យគេថតឲ្យបានត្រឹមត្រូវប៉ុន្តែតួសម្ដែងនឹងថតមិនត្រឹមត្រូវថតមិនចប់យើងបែរមកខឹងអ្នកលើកភ្លើងនឹងមិនត្រឹមត្រូវនៅពេលដែលពីពលរដ្ឋសម្ដែងមតិនៅសហរដ្ឋអាមេរិកអុកឡុកនៅសកម្មភាពរបស់សកម្មគណៈបកប្រជាជនហើយយើងយករបៀបខឹងគោមកវិញគាត់របៀបប្រើអារម្មណ៍នៅក្នុងការធ្វើសេចក្តីសម្រាប់ចិត្តជាតិអញ្ចឹងខ្ញុំគិតថាមិនទាន់ត្រឹមត្រូវទេបាទបាទតកតងទៅនឹងការបង្ក្រាបទៅលើអ្នកដែលហ៊ានរិះគន់ពីសំណាក់រដ្ឋអំណាចនៃក្រមគ្រួសារត្រកូលហ៊ុននេះលោកបណ្ឌិតកែមលីថារដ្ឋអំណាចនៃក្រមគ្រួសារត្រកូលហ៊ុននេះមិនត្រឹមតែបង្ក្រាបធ្វើទុកបុកម្នេញផ្ដាច់ផ្ដិលជីវិតអ្នកដែលនៅក្នុងសៃវៀនប្រកួតជាមួយគ្នាទេក្រមគ្រួសារត្រកូលហ៊ុននេះគឺធ្វើទុកបុកម្នេញធ្វើបាបទាំងអ្នកដែលឈរមើលពីក្រៅហើយនិងអ្នកហ៊ូនៅក្រៅសៃវៀននៃនេះផងសាធារណជនបានជ្រួតជ្រាបអស់ហើយហើយខ្ញុំតែងតែនិយាយរឿងកប្លែងម៉ៃថៃសាន់ចាប់ដើមខំស្លឹកជាប៉ុន្តែម៉ៃថៃសាន់ចាប់ដើមខំស្លឹកជាហ្នឹងខំតា Holyfield ទេប៉ុន្តែម៉ៃថៃសាន់នេះចាប់ដើមខំទាំងអ្នកហ៊ូហើយនឹងអ្នកសេខ្ញុំអារម្មណ៍ពូដែលមើលវៃបុកនៅតាមហាងកាហ្វេខ្លាចថាម៉ៃថៃសាន់ហក់ពីអាតាមទូទស្សន៍នោះមកខំស្លឹកជាទៀតបើគាត់ប្រកែហូខ្ញុំចង់ងាកទៅលោកកែមលីលោកជាស្អីដែរនៅក្នុងបដាលនេះលោកជាអ្នកហូអ្នកមើលឬមួយអ្នកចូលរួមបែបណាជាទូទៅខ្ញុំគ្រាន់តែជាអ្នករូតវាំងណនទេតួសម្ដែងតួលេងហ្នឹងគឺផ្សេងហើយបើសិនជាខឹងរូតវាំងណនវាគួរឲ្យខ្មាស់អៀនណាបាទបាទតើម៉ៃថៃសាន់អាចមកខំស្លឹកជាអ្នករូតវាំងណនដែរទេខ្ញុំគិតថាប្រហែលជាមិនអាចទេគាត់គិតគាត់អាចមានភាពវៃឆ្លាតដែរបើសិនជាគាត់មកហក់មកខំអាអ្នករូបរាងណោហ្នឹងគឺគាត់ល្ងងខ្លៅបំផុតហ្នឹងបាទលោកអ្នកនាងឮហើយលោកបណ្ឌិតកែមលីចាត់ទុកថាលោកជាអ្នករូតវាំងណូនទេហើយបើសិនជាហក់មកខំអ្នកបើសិនជាវៃឆ្លាតគេនឹងមិនមកហក់ខំអ្នករូតវាំងណូនទេហើយបើសិនជាហ៊ានហក់មកខំអ្នករូតវាំងណូននឹងគឺជាអ្នកដែលល្ងង់ខ្លៅជាទីបំផុត
បាទទោះជាយ៉ាងណាក៏ដោយចុះការវិភាគចុងក្រោយរបស់លោកបណ្ឌិតកែមលីគឺកើតឡើងតែ2ថ្ងៃគត់មុនពេលដែលគិតកោឆក់យកជីវិតលោកទៅការវិភាគរបស់លោកនោះគឺផ្ដោតទៅលើរបាយការណ៍មួយរបស់អង្គការ Global Witness លាតត្រដាងអំពីមុខរបររកស៊ីគេងយកប្រាក់ចំណេញរាប់រយលានដុល្លារពីសំណាក់កូនចៅនិងសមាជិកគ្រួសារនៃក្រុមគ្រួសារត្រកូលហ៊ុននេះតែម្ដងរបាយការណ៍របស់ Global Witness នោះមានចំណងជើងថា Hostile Takeover រៀបរាប់អំពីការក្តោបក្តាប់ចំនួនធំធំសពសារពើនៅកម្ពុជាពីសំណាក់ក្រុមគ្រួសារត្រកូលហ៊ុនរបាយការណ៍នោះរកឃើញថាក្រុមគ្រួសារត្រកូលហ៊ុនមានលុយសរុបទាំងអស់ប្រមាណពី500លានដុល្លារសហរដ្ឋអាមេរិកទៅ1000លានដុល្លារសហរដ្ឋអាមេរិកម្នាក់ម្នាក់គ្រប់គ្រងក្រុមហ៊ុនធំធំនិងប្រកបរបររកស៊ីស្ទើរគ្រប់ប្រភេទរាប់តាំងពីដណ្ដើមដីអ្នកស្រុករត់ពុនឆ្នាំញៀនជួលហ៊ុនបើកបនលបែងស៊ីសងនិងជាម្ចាស់ក្រុមហ៊ុនស្ទើរគ្រប់មុខទាំងអស់ចំនួនជាង100ក្រុមហ៊ុននៅប្រទេសកម្ពុជារាប់តាំងពីក្រុមហ៊ុនស្រោមអនាម័យគ្រឿងស្រវឹងគ្រឿងសម្អាងក្រុមហ៊ុននាំស្រូវអង្ករក្រុមហ៊ុនអគ្គិសនីទូរស័ព្ទប្រព័ន្ធផ្សព្វផ្សាយក្រុមហ៊ុនរុករករ៉ែកាប់ឈើបូមខ្សាច់ជាដើមរបាយការណ៍របស់ Global Witness សេថាដោយសារត្រកូលហ៊ុនក្តោបក្តាប់សេដ្ឋកិច្ចស្ទើរគ្រប់មុខបែបនេះពលរដ្ឋខ្មែរដែលជាអ្នករងគ្រោះពីក្រុមគ្រួសារត្រកូលហ៊ុននេះសោះបែរជានាំគ្នាផ្ដល់ប្រាក់ចំណេញទៅឲ្យក្រុមគ្រួសារនេះមួយថ្ងៃដល់ទៅ2ដង3ដងឯនោះមូលហេតុគឺដោយសារពួកគេពិបាកនឹងជៀសផុតពីការចំណាយទៅលើមុខទំនិញទាំងឡាយដែលសុទ្ធតែគ្រប់គ្រងដោយក្រុមគ្រួសារត្រកូលហ៊ុនបន្តិចម្ដងបន្តិចម្ដងលោកបណ្ឌិតកែមលីហើយទាំងអង្គការ Global Witness មើលឃើញថាប្រទេសកម្ពុជាទាំងមូលធ្លាក់ចូលក្នុងកណ្ដាប់ដៃរបស់ក្រុមគ្រួសារត្រកូលហ៊ុននេះទាំងអស់លោកបណ្ឌិតកែមលីដែលជាអ្នកស្រាវជ្រាវខ្លួនឯងស្រាប់ចាត់ទុករបាយការណ៍នោះថាអាចយកជាការបានលោកវិភាគបន្ថែមថាការពិតកូនចៅរបស់លោកហ៊ុនសែនអាចមានលុយមានមុខរបរច្រើនជាងការរកឃើញរបស់ Global Witness នេះតទៅទៀតតាមពិតទៅអង្គការ Global Witness នេះបានចេញរបាយការណ៍3សំខាន់សំខាន់របាយការណ៍ទី1ដែលចេញនៅឆ្នាំ2007ដែលមានកម្រាស់ឲ្យ94ទំព័ររបាយការណ៍ហ្នឹងគេនិយាយអំពី Family Tree គេហៅថាក្រុមខ្សែស្រឡាយអ្នកលួចជាតិបាទរបាយការណ៍បាទតាក់ទងទៅនឹងភាគច្រើនគឺក្រុមហ៊ុនកាប់ឈើនឹងចេញលើកទី2ដែលខ្ញុំមើលឃើញគឺ2009ដែលមានកម្រាស់ប្រហែលជា60ទំព័រហើយជាទូទៅរបាយការណ៍នីមួយៗខ្ញុំតាមមើលឯកសារយោងពីព្រោះឯកសារយោងនឹងសំខាន់ឯកសារយោងរបាយការណ៍ទី1មានរហូតដល់440ឯកសារជាប្រភពហើយឯកសារទី2 429ប្រភពហើយយើងតាមដានលម្អិតថាតើប្រភពនីមួយៗហ្នឹងមកពីណាហើយគាត់យកមកពីណាទៅសេបយ៉ាងដូចម្ដេចវិធីសាស្ត្រយ៉ាងដូចម្ដេចហើយថ្មីថ្មីនេះគឺមាន41ទំព័រទេបាទប៉ុន្តែមានឯកសារយោងរហូតដល់371ឯកសារហើយនៅក្នុងហ្នឹងមាន table បាទនេះថាមានតារាងក្រុមហ៊ុននីមួយៗបាទមានឈ្មោះអីអ្នកណាកាន់កាប់ហើយបានមាន capital បាទនេះថាមានហ៊ុនប្រមាណឆ្នាំណាហើយឯកសារយោងហ្នឹងគឺយកមកពីណាភាគច្រើននៅក្រុមហ៊ុននីមួយៗនេះយកមកពីការចុះបញ្ជីសារសាជីវកម្មរបស់ក្រសួងពាណិជ្ជកម្មទៅទៀតអញ្ចឹងក្រុមហ៊ុននេះវាអត់មានវាមិនមែនមែនក្រុមហ៊ុនដែលថាអត់ក្រុមហ៊ុនខ្មោចឯងបាទនេះថាក្រុមហ៊ុននេះមាននៅក្នុងប្រទេសកម្ពុជាហើយប្រតិបត្តិការនៅក្នុងប្រទេសកម្ពុជាប៉ុន្តែក្នុងរបាយការណ៍នេះគាត់បានដាក់ឈ្មោះនីមួយៗហើយបើខ្ញុំមើលទៅខ្ញុំមិនទាន់និយាយអំពីភាពពិតនៃរបាយការណ៍ទេណាប៉ុន្តែវិធីសាស្ត្រមួយមួយដែលជាលក្ខណៈអន្តរជាតិអញ្ចឹងហើយមានការទៅសេមានឯកសារយោងច្រើនមាន note ច្រើនហើយភាគច្រើននៅក្នុងឯកសារយោងនឹងមានកូនត្រាមានស្អីគ្រប់មុខណាមានលេខកូដលេខអីទាំងអស់អញ្ចឹងខ្ញុំមើលសំខាន់គឺមិនមែនជាឯកសារធម្មតាដែលយើងធ្វើការសិក្សាស្រាវជ្រាវធម្មតាទេវាមាន standard ខ្ពស់ទី1បាទទី2ខ្ញុំគិតថាបើយើងនិយាយពីបើទោះបីជារឿងនឹងវាអាក្រក់ឬក៏វាល្អយ៉ាងណាប៉ុន្តែវាមានប្រយោជន៍សម្រាប់អ្នកជំនួញនៅក្នុងស្រុកក្តីនៅក្រៅស្រុកក្តីក្នុងការធ្វើសេចក្តីសម្រេចចិត្ត
ថាតើគាត់បន្ថែមទុនរបស់គាត់ដើម្បីធ្វើការសហការជាមួយក្រុមហ៊ុនទាំងអស់នឹងទេឬមួយក៏គាត់ត្រូវដកក្រុមហ៊ុនគាត់ចេញគាត់សម្រេចចិត្តថាធ្វើការអូស៊ីនៅស្រុកខ្មែរឬទេបន្ថែមទៀតទេឬមួយក៏យើងដកចេញអាហ្នឹងគឺមានប្រយោជន៍សម្រាប់ក្រុមហ៊ុនធ្វើសេចក្តីសម្រេចចិត្តពីព្រោះទិន្នន័យនេះជាទិន្នន័យមួយដែលល្អហើយមិនងាយរអទេទិន្នន័យនេះណាហើយខ្ញុំមើលឃើញរបាយការណ៍នេះវារបៀបជា underestimate បាទនេះថាវាទៀបជាងអាស្ថានភាពជាក់ស្ដែងទៅទៀតពីព្រោះដោយធម្មតាកាលណាយើងរស់ស៊ីមិនត្រឹមត្រូវវាមិនចេញមកទាំងអស់ទេដូចខ្ញុំជឿនឧទាហរណ៍ដូចត្រីដែលនៅក្នុងទឹកបើយើងឃើញលោតមកត្រី410យើងមិនសន្និដ្ឋានថាត្រីហ្នឹងមានតែ410ហ្នឹងទេបាទណាហើយបើសិនអាកលនីតម្លៃនេះមានតែ200លានដុល្លារឬក៏400លានដុល្លារវាមិនប្រកាសថាមានតែប៉ុណ្្នឹងទេពីព្រោះអានេះវាមាននៅក្នុងបញ្ជីបាទនេះថាមាននៅលើតុកតែម្ដងប៉ុន្តែក្រោមតុកអាហ្នឹងរឿងមួយទៀតទី2វាសំខាន់ដែរសម្រាប់ជាសារដល់ប្រជាពលរដ្ឋដូចនៅថៃអញ្ចឹងក្រុមហ៊ុន Thaksin បងប្អូន Thaksin ហ្នឹងក៏ជឿនៅពេលដែលគាត់ធ្វើនយោបាយរដ្ឋមន្ត្រីតែសំខាន់គឺប្រជាពលរដ្ឋថៃបោះឆ្នោតឲ្យ Thaksin បន្តឬមួយក៏បោះឆ្នោតទៅលាក់ដូចគ្នានេះដែរព័ត៌មានចេះគឺសំខាន់ប្រជាពលរដ្ឋហ្នឹងគាត់គ្រប់គ្រងទេបើសិនជាតកូលមួយមានក្រុមហ៊ុនច្រើនរស់ស៊ីគ្រប់មុខអញ្ចឹងហើយនៅក្នុងតំណែងនៅក្នុងអំណាចទៅទៀតណាបើសិនជាអ្នកហ្នឹងគាត់ថាអីអាហ្នឹងអត់អីទេគាត់បន្តគ្រប់គ្រងទៀតអាហ្នឹងគាត់ត្រូវទៅគ្រប់គ្រងទៀតប៉ុន្តែបើគាត់អ្នកផ្សេងក៏ថាអីអត់កើតទេក្រុមហ៊ុនច្រើនអញ្ចឹងបាទណាធ្វើនាយករដ្ឋមន្ត្រីកូននាយករដ្ឋមន្ត្រីអីអញ្ចឹងឧទាហរណ៍ណាគាត់អាចអត់បន្តអត់គ្រប់គ្រងអាហ្នឹងជាសិទ្ធិអំណាចហើយមួយទៀតសំខាន់គឺរបាយការណ៍នេះខ្ញុំគិតថារដ្ឋាភិបាលក៏ត្រូវតែទទួលស្គាល់ថាវាមានសារៈសំខាន់ក្នុងការស្វែងយល់ក្រុមហ៊ុនមួយមួយថាតើក្រុមហ៊ុននឹងវាពិតប្រាកដឬទេហើយធ្វើការបកស្រាយទៅដល់ប្រជាពលរដ្ឋនៅក្នុង114ក្រុមហ៊ុនហ្នឹងឧទាហរណ៍ហើយក្រុមហ៊ុននឹងមានចែកចេញជាផ្នែកល្អខ្ញុំឃើញមានពាណិជ្ជកម្មមានហិរញ្ញវត្ថុមានទេសចរឬមួយក៏សំណង់អីជាដើមឡាក់បាទប្រសិនបើក្នុងករណីនេះបើនិយាយពីផលវិបាកវិញបាទកាលណាយើងនៅក្នុងតំណែងក្នុងនាមជាកូននាយករដ្ឋមន្ត្រីតំណែងជាយោធាតំណែងជាអីអញ្ចឹងនៅពេលដែលអ្នកដតីចង់រស់ស៊ីប្រកួតប្រជែងដូចគ្នាគឺពិបាកនឹងធ្វើការប្រកួតប្រជែងទី1ទី2ពិបាកទៅដល់មន្ត្រីសាធារណៈដែលគាត់ចង់ចាប់បងពុនបងអីទៅគាត់នៅតំណែងបើសិនជាគាត់ហ៊ានចាប់ប្រទេសបដាឲ្យបងពុនប្រេះប្រាស់បើសិនជាក្រុមហ៊ុននឹងមិនបងពុនទៅវិញមិនមកក្រុមហ៊ុនបងពុនវាមិនអីណាក្រុមហ៊ុននឹងអត់បងពុនទៅវិញចាប់ប្រទេសបដាធ្លាក់ពីតំណែងធ្លាក់ពីអីហ្នឹងអញ្ចឹងអានឹងមានការលំបាកអានឹងបើយើងនិយាយពីញោមនៃរបស់អន្តរជាតិគេហៅ conflict of interest បាទនេះថាទំនាស់ផលប្រយោជន៍ហើយបើយើងនិយាយអំពីញោមនៃនៃអំពើពុករលួយរបស់អង្គការតម្លាភាពវិញគឺជាប្រភេទអំពើពុករលួយមួយដែរបាទលោកនេះនឹងកញ្ញាជាទីមេត្រីបាទនេះគឺជាការវិភាគចុងក្រោយរបស់លោកបណ្ឌិតកែមលីការវិភាគរបស់លោកនេះគឺធ្វើឡើងនៅថ្ងៃសុក្រទី8ខែកក្កដាឆ្នាំ2016 2ថ្ងៃក្រោយមកគឺនៅថ្ងៃអាទិត្យទី10ខែកក្កដាឆ្នាំ2016នោះគិតកោក៏បានឆក់យកជីវិតរបស់លោកបន្តទៅក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះដោយលោកនាងបានស្ដាប់ការដកស្រង់ខ្លះៗប្រសាសន៍របស់លោកបណ្ឌិតកែមលីនេះមកហើយការវិភាគរបស់លោកគឺត្រឹមត្រូវស្ទើរតែទាំងអស់តែម្ដងសូមអរគុណតម្លៃរបស់លោកឋិតនៅជាអមតៈបាទសម្រាប់ពេលនេះខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងសហការីទាំងអស់សូមលើកដៃបួងសួងជាថ្មីម្ដងទៀតសូមឲ្យវិជ័យកាន់របស់លោកបណ្ឌិតកែមលីបានទៅដល់ទីឋានស្ងប់សុខហើយសូមឧទ្ទិសការផ្សាយរបស់យើងនារីត្រីនេះដល់លោកបណ្ឌិតកែមលីបាទសម្រាប់ពេលនេះខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារសូមអរគុណនិងសូមជម្រាបលាទៅត្រឹមនេះរីត្រីសុស្ដី